សូមស្វាគមន៍មកកាន់ Cambodia Flash News ព័ត៌មានប្រទេសមីយ៉ាន់ម៉ាបានដឹងថានៅថ្ងៃទី14ខែមីនាកម្លាំងសន្តិសុខបានសម្លាប់មនុស្សយ៉ាងតិច39នាក់ក្នុងនោះ22នាក់ត្រូវបានសម្លាប់នៅជាយក្រុងចាងគុននេះជាថ្ងៃបដកម្មបង្ហូរឈាមធំបំផុតដើម្បីប្រឆាំងនឹងរដ្ឋាភិបាលយោធាដែលបានធ្វើរដ្ឋប្រហារចាប់តាំងពីថ្ងៃទី1ខែកុម្ភៈមកកម្លាំងសន្តិសុខបានបាញ់ទៅលើក្រុមអ្នកតវ៉ានៅជាយក្រុងហារិនតាយ៉ាក្នុងទីក្រុងចាងគុនដែលជាទីតាំងរោងចក្រគ្រប់គ្រងដោយថៅកែជនជាតិចិនប្រទេសចិនត្រូវបានក្រុមប្រឆាំងចោទថានៅពីក្រោយការធ្វើរដ្ឋប្រហារហើយអាជ្ញាធរបានដាក់ច្បាប់អាញាសឹកលើហារិនតាយ៉ារោងចក្រកាត់ដេរចំនួន4និងរោងចក្រផលិតជីគីមី1ត្រូវបានដុតបំផ្លាញហើយមនុស្ស 2,000 នាក់បានរារាំងរថយន្តពលរដ្ឋអគ្គិភ័យមិនឲ្យចូលអន្តរាគមន៍ភ្លាមៗនោះកម្លាំងសន្តិសុខក៏បានធ្វើការបាញ់រះផ្សែងខ្មៅបន្ថយទៅលើអាកាសក្នុងនោះមានរោងចក្រចំនួន2ត្រូវបានដុតបំផ្លាញខ្ទេចគ្មានសល់ស្ថានទូតចិនប្រចាំនៅមីយ៉ាន់ម៉ាបានអំពាវនាវឲ្យអាជ្ញាធរការពារទ្រព្យសម្បត្តិនិងពលរដ្ឋចិនទន្ទឹមនឹងនោះចិនក៏បានទទូចដល់ប្រទេសមីយ៉ាន់ម៉ាឲ្យចាត់វិធានការប្រកបដោយប្រសិទ្ធភាពបន្ថែមទៀតដើម្បីបញ្ឈប់រាល់អំពើហិង្សាដាក់ទណ្ឌកម្មជនល្មើសស្របតាមច្បាប់និងធានាសុវត្ថិភាពដល់អាយុជីវិតនិងទ្រព្យសម្បត្តិរបស់ក្រុមហ៊ុននិងបុគ្គលិកចិននៅក្នុងប្រទេសមីយ៉ាន់ម៉ាគួរបញ្ជាក់ថាបន្ទាប់ពីរដ្ឋប្រហារទម្លាក់លោកស្រីអ៊ុងសានស៊ូជីមកដល់ពេលនេះការតវ៉ានៅទូទាំងប្រទេសបានឈានដល់សប្តាហ៍ទី7ហើយសមាគមជំនួយអ្នកទស្សនយោបាយបាននិយាយថាចាប់តាំងពីពេលនោះមកមានកងកម្លាំងសន្តិសុខបានសម្លាប់មនុស្ស126នាក់ហើយកាត់មកដល់ត្រឹមថ្ងៃទី13ខែមីនាមនុស្សជាង2150នាក់ត្រូវបានឃុំខ្លួននិងមនុស្សជាង300នាក់ត្រូវបានដោះលែងសេចក្តីថ្លែងការណ៍ដែលបានចេញផ្សាយបន្ទាប់ពីកិច្ចប្រជុំកំពូលខ្វាត់បានដឹងថាសហរដ្ឋអាមេរិកជប៉ុនឥណ្ឌានិងអូស្ត្រាលីរួមគ្នាផលិតវ៉ាក់សាំងការពារជំងឺ COVID-19 ឲ្យបានចំនួន 1,000 លានដុល្លារដើម្បីចែកចាយដល់បណ្ដាប្រទេសអាស៊ីអាគ្នេយ៍នៅចុងឆ្នាំ2022ក្រៅជំនួបកំពូលប្រទេសទាំង4ទីប្រឹក្សាសន្តិសុខសន្តិវិមានលោក Sullivan បានឲ្យដឹងនៅក្នុងសន្និសីទសារព័ត៌មានជាមួយមេដឹកនាំនៃប្រទេសទាំង4ថាពួកគេបានព្រមព្រៀងគ្នាចំពោះផែនការប្រមូលធនធានហិរញ្ញវត្ថុសមត្ថភាពផលិតនិងភាពរឹងមាំលើការដឹកជញ្ជូនដើម្បីបង្កើនល្បឿនផលិតនិងចែកចាយវ៉ាក់សាំង COVID-19 នៅក្នុងតំបន់ Indo-Pacific សូមបញ្ជាក់ថាកិច្ចប្រជុំកំពូលខ្វាត់ដែលជាការសន្ទនាផ្នែកសន្តិសុខ4ភាគីរវាងប្រទេសអាមេរិកជប៉ុនឥណ្ឌានិងអូស្ត្រាលីដែលមានការដឹកនាំផ្ទាល់ដោយប្រធានាធិបតីលោក Joe Biden តាមរយៈវីដេអូកាលពីថ្ងៃទី12ខែមីនាកន្លងមកនោះខ្លឹមសារសំខាន់គឺផ្តោតទៅលើបញ្ហាតំបន់ Indo-Pacific រដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកលោក Blinken បានសម្ដែងការមិនពេញចិត្តចំពោះការឃុំខ្លួនមនុស្ស200នាក់ក្នុងអំឡុងពេលប្រជុំប្រឆាំងរបស់រុស្ស៊ីនៅទីក្រុងមូស្គូសម្រាប់ការបោះឆ្នោតលោក Blinken បានចេញសេចក្តីថ្លែងការណ៍មួយតាមរយៈគណនី Twitter របស់លោកដោយបញ្ជាក់ថារដ្ឋាភិបាលរុស្ស៊ីបានឃុំខ្លួនថ្នាក់ដឹកនាំនិងអ្នកនយោបាយក្នុងក្រុងមូស្គូចំនួន200នាក់ក្នុងនោះមានសកម្មជននយោបាយផងដែរយោងតាមរបាយការណ៍ប៉ូលីសរុស្ស៊ីបានវាឆ្មក់ចូលការប្រជុំដែលចូលរួមដោយអ្នកនយោបាយប្រឆាំងនៅទូទាំងប្រទេសនិងបានឃាត់ខ្លួនមនុស្ស200នាក់ប៉ូលីសរុស្ស៊ីបានចេញសេចក្តីថ្លែងការណ៍មួយដោយបានបញ្ជាក់ថាការប្រជុំធ្វើឡើងនៅសណ្ឋាគារមួយក្នុងទីក្រុងមូស្គូបានរំលោភលើការរដ្ឋបတ်លើការរីករាលដាលនៃវីរុសជំងឺ COVID-19 ហើយត្រូវបានរៀបចំឡើងដោយអង្គការដែលមានបញ្ហាគរំលឹកដែលថាតំណាងរបស់ក្រុមប្រឆាំងរុស្ស៊ីរួមទាំងសមាជិកក្រុមប្រឹក្សាក្រុងមកពីទូទាំងប្រទេសបានបើកកិច្ចប្រជុំមួយនៅខែកញ្ញាដើម្បីពិភាក្សាអំពីការរៀបចំសម្រាប់សន្និសីទមួយនេះសូមអរគុណសម្រាប់ការតាមដាន Cambodia Flash News